ខ្ញុំស្អប់ណាពួកជ្រៀងសង្វឹងហ្នឹងអាទីកូនបាស់ហ្នឹងតែញ៉ាំ50រៀលហ្នឹង10 2 10អូយស្ដាប់កើតទេលឺរ៉ែរ៉ែហ្នឹងបាក់បិទបិទបោះចិនលេងនៅ Eon Mall ហ្នឹងតែតិជន Eon Mall ជីទីគ្រប់ឡូយហ្នឹងសាហ្នឹងឥឡូវនេះអាសាក្រោយដាច់ខែស្អែកស្អែកយើងកម្មវិធីហើយថាសម្ពោធដើមឆ្នាំ2017ហ៎ខ្ញុំចង់ឡើងស្អាតណាស់អូយលុយទំនើប11ជាន់មើលអឺ11ជាន់ណាងាប់ច្រើនមិនដែរមានណាគេងាប់ខ្ញុំដែរឃើញផងថាងាប់មួយហ្នឹងច្រើនដាក់នេះកើតវ៉ាន់នេះនោះអូយស្រងពេញគ្មានមនុស្សងាប់ទេទៅងាប់នៅខេត្តហ្នឹងពួកប្រជាជនគេចម្លៀសទៅខេត្តអស់ហើយកណ្ដុងរត់លេងសប្បាយណាស់រត់ចូលត្រង់សេអីមិនហ៎ត្រង់សេហ្នឹងគេដាក់នេះពីលើគេដាក់លក្ឈើដាក់អីហើយរត់ចូលពួននៅក្នុងដូចក្នុងរូងអញ្ចឹងហើយបាញ់ហ៎បាញ់គ្នាតលាក់ក្របបែកពីលើមកអូតំឡងអាខ្លះក្របបែកស្អុយទៅដល់ពេលឥឡូវក្មេងចំនួនក្រោយលែងដឹងដែរស្គាល់ហើយយូរទៅវាខ្លាចជារឿងនីតិានហើយបើអត់អភិរិយវាຕົកហ៎កាលនោះផ្ទះនៅស្រុកកំពេញអីហ្នឹងកាលនោះមីហៃវ៉ាន់ខោជាងនេះដោនេះដោដោដោអំបិលមិនស្មើផងគេមិនដោផងគេទៅរបស់ហ្នឹងដោយសារតែយើងឲ្យតម្លៃហ្នឹងវាឡើងថ្លៃហ្នឹងមើលយើងអត់ឲ្យតម្លៃវាអត់នេះទេបងឡើងរបស់មួយឡើងថ្លៃដោយសារកត្តាពីរយ៉ាងកត្តាទី1